ូនបាទចោលមកដុំថ្មកណ្ដាលមុខចឹងបងប្អូនអូយមេធីមបាទក៏តបបៃធន់អស់ចាមែនទេបងប្អូនអត់បញ្ញាទេបាទមេធីមក៏អត់បាទចូលមកអត់ទេបាទចូលមេទឹកបីអត់បាទទឹកបីមេធីមប្រវត្តិអើចូលជំនីសុផតតៃលើកើអាហើយនេះអោគាត់ជួយទៅរកអើចូលគុំមកទៅពេញបាត់បាទនេះបាទបាយជួយអើកាច់កន្លែងនេះលោកអាយកណាលោកកំបីដើម្បីមកឲ្យបន្តកម្មមួយទីបាទអើចូលជំនីសុផតគាត់ជួយតាមបាទនេះហើយនេះចាបងប្អូនអើយកណ្ដាលទៅជួយតាមមកដល់គុំឈ្នប់បាទទីមួយទីហ្នឹងអត់ទេបាក់កាច់ខ្លាំងនេះគួរអាយ៉ាគេចែកចាក់វាបាទច្បាស់ចាតាមតែនេះមិនអត់ទេដូចនេះចំណុចដៃបាទមួយទីបាទ35វិនាទីចុងក្រោយមកមកដល់ចូលបន្តបាទចូលមកដល់អត់ទេបាទចូលមិនឃើញមិនចឹងមិនឃើញថាបាទចូលបាទថាចូលផ្លែគាត់3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30បុកបាទបុកបន្តប្រកួតបន្តទៀតហាត់ជីវូឬសុផតតាអើយឬសុផតតាប្រហែល